សូមអនុមោទនាណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលើកំបង់កងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំបីនៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាស្ងប់ស្ងែងដ៏យ៉ាងក្រៃលែងរោគាចេវន្តរាយាចឧបានណាចេឧបតវីពុទ្ធិយតអនុភាវេណៈដោយអនុភាពនៃកិរិយាណមាសកាតាំងបាទមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាណឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសណ្ដានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសម្បវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅឥតោបរិងធម្មង្ទេសសាមិទីតៃអំពីការប្ររពធ្វើបាត់នមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រើត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនានៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចង្នាវលីថ្ងៃនេះគឺជាពិធីបុណ្យឈាបនកិច្ចធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធនៃអ្នកស្រីញ៉ាន់សុកដែលបានទទួលមរណភាពទៅកាន់លោកមុខហើយនោះចឹងពិធីបុណ្យថ្ងៃនេះគឺប្រារព្ធនៅថ្ងៃច័ន្ទ5រោចខែចែកឆ្នាំរកានុបស័កពុទ្ធសករាជ2561
ដែលត្រូវនឹងថ្ងៃទី9ខែមេសាឆ្នាំ2018ពិធីបុណ្យនេះគឺប្រារព្ធនៅភូមិចំបាក់ត្របឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលហើយញោមមួយណាម្ចាស់ដើមបុណ្យកូនហើយឪចឹងអ្នកដើមបុណ្យមានលោកតាគង់ឬក៏ហៅថាកំឡោះគង់មិនចឹងហើយកំឡោះគង់ហើយញោមអ្នកស្លាប់ហ្នឹងបច្ចុប្បន្នប្រមាណហើយ5គុតអត់មានស្វាមីអីទេអអត់មានណាអចឹងគឺពិបាកណាស់ញាតិញោមពិបាកណាស់យើងអត់ប្រពន្ធក៏ពិបាកដល់យើងអត់ប្តីទៅក៏វាពិបាកវាបាត់ធៀងមកចំហៀងណាញោមមិនកថាញោមអត់ពិបាកមានបុតអីរងថ្ងៃមានបុតអីមានទេកំមុំចាស់ត្មងណាអូកំមុំចាស់ណោះចឹងបានញោមកលែកមើលអ្នកមានស្វាមីអ្នកអត់ស្វាមីពិបាកមួយយ៉ាងស្រណុកនឹងមួយយ៉ាងដល់អ្នកអត់ប្រពន្ធប្របាកមួយយ៉ាងក៏សនុកមួយយ៉ាងចឹងបានញាតិញោមនឹងចេះតែស្រឡាញ់ពេញចិត្តរាប់អានជាមួយអាត្មាទៅចេះតែប្រគេនពរដឹកគុណនឹងឲ្យបួសរហូតសុំកំសឹកអីហើយអាត្មាមិនដែលបានលើកដៃផ្គងអញ្ជលីហាត់ថាម្រាមដៃទាំង10នឹងសាធូបយកទេបើសារតែខ្លាចអត់ប្រពន្ធវាប្របាអញ្ចឹងណាញោមវាប្របាអញ្ចឹងណាហើយថ្ងៃនេះសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំចំពោះញោមបាសកុងព្រមទាំងក្រុមគ្រួសារញាតិមិត្តបងប្អូនដែលបានបាត់បង់នៅកូនជាទីស្រឡាញ់នៅបងឬក៏នៅប្អូនជាទីស្រឡាញ់របស់យើងរឿងដំណើរនៃជីវិតជាពិសេសរឿងសេចក្តីស្លាប់នេះយើងមិនអាចកំណត់ពេលវេលាបាននោះទេហើយបុគ្គលម្នាក់ម្នាក់ក៏គ្មានបុគ្គលណាមួយចង់ស្លាប់នោះដែរដោយតែញោមអ្នកស្រីញ៉ាំសុកនឹងចឹងសួរថាគាត់ចង់ស្លាប់ទេញាតិញោម
ចង់អីអត់ចង់ទេលោកកំពុងតែទេសនាកោកកោកនេះក៏មិនចង់ស្លាប់លោកអមចាជាអ្នកដឹកនាំពិធីបុណ្យឈាបនកិច្ចនេះក៏មិនចង់ស្លាប់លោកយាយលោកតាឧបាសកឧបាសិកាញាតិញោមភ្ញៀវកិត្តិយសគ្រប់គ្រប់គ្នាអត់មានបុគ្គលណាមួយចង់ស្លាប់នោះទេប៉ុន្តែធ្វើម៉េចទោះបីជាយើងមិនចង់ស្លាប់ក៏ត្រូវតែស្លាប់ដូចគ្នាចឹងបានថ្ងៃនេះសោកស្ដាយណាស់ចំពោះញោមអបាសកគង់ដែលបានបែកឃ្លាតចាកឆ្ងាយអំពីកូនរបស់ញោមអ្នកស្រីញ៉ាន់សុកនេះថ្ងៃនេះក្រុមគ្រួសាររបស់ញោមកំពុងតែកាត់ទុកប៉ុន្តែយើងក៏លើកមើលទៅក្រុមគ្រួសារដតីទៀតគេមិនកាត់ទុកដោយលោកតាសុកនឹងទេគេកំពុងតែសប្បាយសោចខ្អាក់ខ្អាយជួបជុំកូនចៅជួបជុំមិត្តភ័ក្តិឬក៏ជួបជុំបងប្អូនមកពីទីជិតទីឆ្ងាយអញ្ចឹងគេកំពុងតែសប្បាយមែនទេសប្បាយគ្រប់កន្លែងទាំងអស់ញោមមើលប៉ុស្តិ៍ទូរទស្សន៍មើលតាមបណ្ដាញសង្គម Facebook តាមប៉ុស្តិ៍វិទ្យុឬក៏ទៅតាមភូមិឃុំស្រុកនីមួយនីមួយសប្បាយគ្រប់កន្លែងទាំងអស់រហូតដល់រៀបចំមហាសង្ក្រាន្តដើម្បីសប្បាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីកមុកនេះមានតន្ត្រីរាំច្រៀងសប្បាយរាល់យប់សប្បាយរាល់ថ្ងៃសំបីតឡានប្អូនតយោអាត្មាមិញក្នុងឡានគេបើកចម្រៀងសតបតញាក់កត្រាក់អារម្មណ៍ចេះតែចាក់មកកំដរអាត្មាជិះបដើចាក់បដើអាត្មាជិះអង្គុយគិតសង្វេកអីចាហ្នឹងចាក់ឲ្យរួមបើចាក់ឲ្យរួមរួមក្នុងឡានត្មងណាញាតិញោមសប្បាយបើសប្បាយណាស់ដល់កលែកមកលើក្រុមគ្រួសាររបស់លោកតាគង់វិញអត់សប្បាយដូចគេទេកើតទុកណាស់មិនរីករាយមិនត្រេកអរសូមបីតែលោកយាយលោកតាគ្រប់គ្នាបងប្អូនមកពីទីជិតទីឆ្ងាយចូលរួមពិធីបុណ្យឈាបនកិច្ចមរណៈគឺសេចក្តីស្លាប់នឹងសួរថាលោកតាគង់នឹងសប្បាយទេសប្បាយទេធ្វើបនសពឲ្យកូនសប្បាយទេអត់សប្បាយទេ
សួរថាញោមចង់ឲ្យកូនបោះញោមស្លាប់អញ្ចឹងឯងមិនចង់ឲ្យស្លាប់ទេតម្រាំតែញោមញាំសុកនេះស្លាប់តាមអាត្មាដឹងយកទៅពេទ្យអស់លុយបន្តិចមែនទេយកទៅពេទ្យអស់លុយបន្តិចទេតម្រាំតែស្លាប់ស្លាប់ក៏មិនចង់ឲ្យស្លាប់មានជំងឺក៏មិនចង់ឲ្យមានជំងឺចឹងយើងត្រូវធ្វើយ៉ាងម៉េចញោមបើសិនជាមានពេទ្យណាពូកែអាចព្យាបាលកូនរបស់ខ្ញុំជាសះស្បើយកុំឲ្យឈឺស្វែងរកណាស់ចឹងបានតែមានលុយម្នាក់ម្នាក់គេយកប្រពន្ធគេយកប្តីកូនគេឈឺម្ដងម្ដងមិនមែនយកត្រឹមទៅដល់ពេទ្យស្រុកខ្មែរយើងនឹងទេពេទ្យវៀតណាមប្រទេសថៃប្រទេសសិង្ហបុរីអញ្ចឹងចាប់ផ្ដើមយកទៅដើម្បីអីដើម្បីឲ្យជាសះស្បើយអំពីជំងឺមិនចង់ឲ្យក្រុមគ្រួសាររបស់គាត់ឈឺទេរងទុក្ខណាស់វេទនាណាស់ឈឺចាប់ណាស់បើសិនជាមានថ្នាំឯណាដែលពូកែលេបទៅមានជីវិតអមតៈកំឲ្យស្លាប់ត្រឹមតែ $10,000 $20,000ណាហើយទៅយើងប្រឹងរកលុយដើម្បីទិញថ្នាំនោះយកមកលេបដើម្បីកំឲ្យងាប់បើអត់លុយសុខចិត្តលក់ដីដើម្បីបានលុយយកទៅទិញថ្នាំយកមកលេបទៀតមែនទេញាតិញោមមែនទេដើម្បីយកមកលេបកំឲ្យងំកំថាឡើយដល់រឿងសេចក្តីស្លាប់ត្រឹមតែញោមខ្លះមុខជាប់មិនតាន់ទេមុខឡើងមុននឹងមិនតាន់ទេស្បែកជ្រីងជ្រួញនឹងមិនតាន់ទេតរប៉ែតតរហាងម៉ាស្សាកែសម្ផស្សមើលតែស្បែកឯងវាជ្រួញឲ្យគេទាញឲ្យវាតាំងមែនទេមើលតែថ្មិញឯងបាក់មួយអញ្ញឹមមកវាមិនសមតរជាងប៉ែតឲ្យវាដាក់ថ្មិញឲ្យវាសមញោមខ្លះមិនមែនត្រឹមតែដាក់ថ្មិញធម្មតាទេដាក់រហូតទៅដល់ថ្មិញមាសនឹងទៅទៀតឲ្យញោមស្ញាញ់មកវិចេញថ្មិញមាសបានតែញោមខ្លះមិនមែនថ្មិញមាសទេសិតតែដាំត្បូងពេជ្រឲ្យញោមមកវិចាំងផ្លិចផ្លិចផ្លែកផ្លែកឲ្យវាស្រស់កលោអ្នកក្រមុំអ្នកមីម៉ាយណាមើលមកឃើញស្អាតចាប់ចិត្តស្រឡាញ់កមុំកមុំមីម៉ាយខ្លះរៀបចំធ្វើឲ្យស្អាតកលោកលាស់កលាស់គេមើលមកគេស្រឡាញ់ដែរក្រឡាស់ចោះក្រឡាស់ឡើងអីជួសួរថាទីបញ្ចប់អ្នកទាំងអស់គ្នានឹងអាចគេចផុតអំពីសេចក្តីស្លាប់នឹងបានទេអត់បានទេ
ចឹងយើងពិចារណាដំណើរនៃជីវិតរបស់យើងវិញដែលយើងទទួលនៅសក្តីស្លាប់នៅថ្ងៃនេះបើសិនជាញោមញានសុកដឹងថាគាត់ស្លាប់នៅថ្ងៃនេះគាត់ទៅលោកអាចារ្យឥតទុកមុនបាត់ហើយមែនទេតើជួលរោងជួលមេក្រូទុកក៏ហើយថាថ្ងៃទី8ខែមេសាឆ្នាំ2018គាត់ត្រូវស្លាប់ឬក៏ទៅនិមន្តព្រះតេជគុណទុកក៏ហើយនិមន្តមកសម្ដែងធម៌បន់សពរបស់ខ្ញុំមានទេអត់ទេទៅជួលលោកមេនេះទុកក៏ហើយខ្ញុំស្រឡាញ់ណាស់មេនឹងមានរហូតទៅដល់3ជាន់រំលេចដែលពណ៌សមានថ្នាំពណ៌ទឹកមានរំលេចក្បោក្បាច់រចនាមានអំពូលតុបតែងភ្លឹបភ្លែតឆ្វេងស្ដាំមើលទៅល្អល្អគួរជាទីគយគុណស្រឡាញ់ណាស់ជួលមេនឹងទុកឲ្យសម្រាប់ខ្ញុំស្លាប់មានទេមានញោមណាទៅជួលទុកអញ្ចឹងហើយឯងអត់ទេកំថាឡើយត្រឹមតែជួលឥឡូវឃើញមេនឹងស្អាតហ៎ស្លាញ់ឯងស្លាញ់ឯងចង់ទៅរស់នៅលើមេនឹងឯងទៅទៅស្អាតហ៎មេនេះស្អាតហើយញោមឃើញហើយមែនតែញោមទេតែលោកទេហ្នឹងក៏មិនទៅដែរឲ្យ10,000ដុល្លារក៏មិនទៅដែរ200,000ដុល្លារក៏មិនទៅដែរ1,000,000ដុល្លារក៏មិនទៅដែរញោមយាយណាបើហេតុអីមិនទៅបងងាប់បាត់ហើយចាយកើតចឹងអត់ចង់ទៅទេចឹងយើងត្រៀមទាំងអស់គ្នាថ្ងៃនេះញោមសុកក៏ត្រូវស្លាប់ថ្ងៃក្រោយប្រកាសជាមានញោមណាមួយទៀតត្រូវស្លាប់ញោមនឹងអង្គុយទាំងអស់គ្នាហ្នឹងតាតាអង្គុយនៅនោះក៏ដោយមិនមែនប្រកាសតែនិយាយទៅមុនទេមិនសួរតាទៅមុនទៀតតើតាអ្នកអង្គុយហូបបបនហ្នឹងក៏សិតតែអ្នកទៅឯណោះលោកទេនេះក៏ទៅដែរមិនមែនឃើញតែលោកក្មេងកំឡាំងមៀតថតកភើភើហ្នឹងនៅរស់បានយូរឯណាញោមបាយឈើមួយងាត់យីមួយថ្ងៃកាត់មួយថ្ងៃកោរវល់មហាសែនរវល់រហូតទៅពេលសឹងបានផលហ្នឹងយ៉ាងច្រើន90ឆ្នាំទៀតងាប់បាត់ហ៎មានតែបានយូរអីញោមណាកាលសប់ឆ្នាំទៀតទៅហ៎កំណត់បានទេមិនបានទេម្សិលមិញទៅសំដែងពធបុណ្យខួបពឹស្ដា7ចប់ផងនៅខាងតកែវដៃក្ហមញោមមើលមានអាយុចាស់ឯណា26ឆ្នាំ
ចាស់ហេក្មេងលហកបនយោមថាទៅសំដែងបឋមមានសំដែងតនឯណាញោមវាគៀកម៉ោងឯណោះមកបានទេម៉ោង 7:4 អាត្មាដល់ឃើញមកទេមិនតនទេចឹងខំមកប្រាប់លោកប្អូននោះឲ្យលោកទេជំនួសកំអន់ចិត្តណាកំអន់ចិត្តឆ្នាំក្រោយធ្វើបន់ទៀតទៅមុនមកទេហ៎ឲ្យអត់បានមកខ្ញុំមកផ្ញើបច្ច័យយកទៅប្រគេនទៀតនឹងជូនពរណាបានសុខបានចម្រើនបើនៅប្រគេនច្រើនជាងហ្នឹងជូនពរច្រើនជាងហ្នឹងបើនៅប្រគេនល្មមល្មមជូនពរប៉ុណ្ណឹងបានហើយកុំយកវែងពេកសំបីតែពេលវេលាយើងមិនអាចកំណត់បានផងចោះតម្រាំដំណើរនៃជីវិតរបស់យើងចឹងបានអាត្មាសង្វេគញោមសង្វេគណាស់ស្លាប់នេះអាត្មាដឹងតាំងពីម្សិលមិញមានញោមណាខទៅលោកអមចារុនកំពុងតែជិះឡានជាមួយអាត្មាហ្នឹងថាកូនតកងស្លាប់ហើយគាត់ដល់ស្លាប់ភ្លាមអាត្មាចាប់ដើមសង្វេគបានគេកំពុងតែសបាយភ្លើតភ្លើនមហាសង្ក្រានគ្រប់តកលែងសបាយរួមសបាយដើរលេងដល់មកញោមម្នាក់ចាប់ដើមទទួលយកសក្តីទុកដោយសារតែកូននឹងស្លាប់ពេលចិត្តដល់ចូលឆ្នាំផងញោមមើលចឹងយើងត្រៀមខ្លួនប្រកបដោយសតិរបស់យើងនឹងជារឿយរឿយមរណានុសតិពិចារណានុសេចក្តីស្លាប់ថារូបរបស់អាត្មាអញមុននឹងក្រោយគង់តែស្លាប់ដូចអ្នកស្រីញានសក់ដូចឆ្នោះដែរព្រះអង្គសម្ដែងយេតាយងសពេសត្តមរិសន្តិមរណន្តង្ហេជីវិតង្យថាកម្មង កមិសន្តិ បញ្ញបាប ពលោពគា និរយង បាបកម្មន្ត បញ្ញកម្មា ចសុកតង សត្វទាំងឡាយ ទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នា ព្រោះថាជីវិតរបស់សត្វទាំងឡាយ សុទ្ធតែមានសក្តីស្លាប់ នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណចឹងសក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណញោមយាយញោមតាគ្រប់គ្នាហ្នឹងសើនៅខាងចុងបំផុតហ៎ដឹងខ្លួនឯងហ៎ដឹងខ្លួនហ៎បើនៅខាងចុងបំផុតដំណើរនៃជីវិតរបស់ញោមបាត់ធម្មអវ័យវ័យក្មេងញោមផុតនៅផុតបាត់អវ័យកណ្ដាលញោមផុតនៅញោមផតបាត់ដល់មជ្ឈមអវ័យបច្ឆមអវ័យវ័យចាស់ឥឡូវហ្នឹងចូលចាប់ដើមនៅក្នុងវ័យចាស់កាលណាបើចូលនៅក្នុងវ័យចាស់ចុងបំផុតនៃសេចក្តីស្លាប់ជាតែទុកទុកព្រោះកើតយើងទទួលយកហើយជាទីតុកតុកព្រមមានជំងឺយើងទទួលយកគ្រប់គ្នាហើយជារៀតុកតុកព្រោះចាស់យើងកំពុងតែទទួលយកជារៀងរាល់ថ្ងៃនេះ
ចោះតម្រាំមួយទៀតអីណោនៅមួយទៀតឯងញោមដឹងអីគេហេដឹងអីគេហេអញញោមយាយនៅមរណាមួយទៀតគឺសក្តិស្លាប់នឹងញោមអ្នកស្លាប់ទៅក៏អត់មានធៀងញោមគង់ឯណេះមានធៀងឯមានចេះនៅឯណាយាយមួយណានៅឯណាយាយអូនៅខាងនោះអូអត់អីទេញោមអត់អត់ស្គាល់ណាគាត់តែចង់ស្គាល់ចឹងញោមទាញសតេរបស់ញោមមកវិញឲ្យរឹងមាំទទួលយកនៃសេចក្តីស្លាប់របស់កូនញោមទទួលយកសេចក្តីទុក្ខដែលកើតមាននៅក្នុងក្រុមគ្រួសាររបស់ញោមទទួលយកការឈឺចាប់ដែលបាត់បង់នៅមនុស្សជាទីស្រឡាញ់របស់ញោមកាលណាបើកូនរបស់ញោមស្លាប់ញោមកាត់ទុកកាន់តែខ្លាំងញោមឈឺចាប់ក៏កាន់តែខ្លាំងមែនទេមិនបាច់និយាយត្រឹមតែដល់ញោមចាស់ចាស់រហូតឈឺចាប់ត្រឹមតែកូនរបស់ញោមស្លាប់ទេត្រឹមតែកូនរបស់ញោមអ្នកក្រមុំក្រមុំអ្នកកំឡោះនេះស្រឡាញ់អូនស្រឡាញ់បងស្រឡាញ់ណាស្រឡាញ់បាត់មុខបងបានទេបាត់មុខអូនបានទេបេះដូងអូនប្រគល់ជូនបងអស់ហើយបេះដូងបងប្រគល់ជូនអូនអស់ហើយចេះបើជូនអស់មិនងប់អាត្មាចេះតែឆ្ងល់ដែរញោមស្រឡាញ់អើយស្រឡាញ់ដល់មើលតែបែកបាក់គ្នាឆ្លោះគ្នាចាប់ដើមឈឺចាប់ចាប់ដើមយំបោកខ្លួនមែនទេខ្លះរហូតដល់លេបថ្នាំសម្លាប់ខ្លួនខ្លះរហូតដល់លោតទឹកសម្លាប់ខ្លួនខ្លះរហូតដល់អាកកខ្លួនឯងញោមយល់ឡើមកអាដៃអាអីអាថ្មាឃើញបោះពេញឲ្យវាស្បុកបាត់បងមនុស្សជាទីស្រឡាញ់អូនបងហ្នឹងញោមឃើញឯងនឹងទុកដសារអីមិនទុកដសារសក្តិស្រឡាញ់ញោមស្រឡាញ់តិចញោមទុកតិចញោមស្រឡាញ់ខ្លាំងទុកនឹងវារត់តែខ្លាំងចឹងបានព្រះសម្មាសម្ពុទ្ធបរមគ្រូចៅអមម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងថាពេមតោជាយតិសោកោពេមតោជាយតិប្រយ៉ាងពេមតោជាយតិវបមតាសៈណដ្ឋិសោកោកតោប្រយ៉ាងសក្តិសោកកើតអំពីសក្តិស្រឡាញ់ភ័យទាំងឡាយកើតអំពីសក្តិស្រឡាញ់កាលណាបើរួចស្រឡាចាសក្តិស្រឡាញ់នេះហើយសក្តិសោកក៏លែងមានភ័យទាំងឡាយតើនឹងមានមកពីណាទៀតចឹងកាលណាបើចិត្តរបស់យើងលះសេចក្តីស្រឡាញ់នេះផុតអត់សោកទេអត់ភ័យព្រួយទេប៉ុន្តែដោយសារតែសេចក្តីស្រឡាញ់នឹងញោមប៉ុន្តែយើងជាបុត្រជនមិនងាយគិតឲ្យផុតឯណាណាញោមណា
យើងជាបថុជនវានៅរួមរត់ទៅដោយកិលេសដោយកាមគុណបញ្ចគុណទាំង5ហ្នឹងដល់អញ្ចឹងមានតកិច្ចអីផុតស្រឡាញ់ក៏ស្រឡាញ់នឹកក៏នឹកចោចិត្តក៏ចោចិត្តពេញចិត្តក៏ពេញចិត្តស្អប់ក៏ស្អប់ខ្ពើមក៏ខ្ពើមអញ្ចឹងមានគ្រប់បែបយ៉ាងគ្រប់លក្ខណៈទាំងអស់គ្រាន់តែចង់ឲ្យញោមពិចារណានៅគាថាអាវារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងត្រង់នឹងពីសេចក្តីទុក្ខដែលកើតចេញអំពីសេចក្តីស្រឡាញ់ឧទាហរណ៍ចាស់បើសិនជាមនុស្សក៏ម្នាក់ញោមមិនស្រឡាញ់ទេស្អប់ណាស់ខ្ពើមណាស់មិនពេញចិត្តមិនចូលចិត្តនៅបរិះកហ្នឹងទេដល់ពេលស្លាប់ទៅញោមស្រឡាញ់ញោមអណិតទៀតទេស្រឡាញ់អណិតទេអត់ទេមិនស្នោះអាឡោះអាឡៃនោះទេឧទាហរណ៍ត្រឹមតែក្មេងស្ទៀវម្នាក់និយាយពីម៉ូតូបើកប្រហោះជ្រែពេញទៅភូមិខ្លាំងជាងគេមានតែអញ្ញាយក្នុងភូមិហ្នឹងខ្លាំងចោខ្លាំងឡើងមើលតែដួលម៉ូតូបាក់កកងាប់ប្រោកញោមស្នោះហេអត់មានស្នោះស្រឡាញ់ពេញចិត្តអីជាមួយទេមានតែលើកដៃម្រាមដាប់ឡើងលើអើងាប់ឲ្យច្រឡាស់ទៅអាហ្នឹងណាងាប់វាទៅលេងបានអាណាមកប្រហោះម៉ូតូតម្លង់ពេញទៅភូមិទៀតវាទៅជាអញ្ចឹងឯងញោមឯងសំដែងអវាររបស់ព្រះសម្មាសម្ពុទ្ធត្រង់នេះជាគតិមួយសម្រាប់យើងពិចារណាទាំងអស់គ្នាញោមពិចារណាទាំងអស់គ្នាត្រៀមខ្លួនទុកឲ្យហើយមុនពេលដែលយើងស្លាប់ព្រោះញោមញានសក់ស្លាប់ទៅក៏មិនអាចទីពឹងឪពុកគាត់កើតម្ដាយគាត់បងប្អូនកូនក្មួយរបស់គាត់អត់បានទេទីពឹងលើផ្ទះយានជំនិះគោក្របីមាន់សេះដីស្រែចម្ការទីពឹងបានទេក៏អត់បានដូចគ្នាចឹងមានតែទីពឹងលើបុណ្យកុសលដែលស្លាប់ទៅគ្រាន់តែមានបុណ្យកុសលនេះយកទៅតាមចឹងមនុស្សយើងក្នុងម្នាក់ម្នាក់ពេលដែលស្លាប់ទៅអ្វីដែលអាចវិច្ចយកទៅបានត្រឹមតែពីរបង្វាច់ទេញោមញោមស្ដាប់ឲ្យតន់ពេលដែលយើងស្លាប់ទៅយើងអាចវិច្ចខ្ចប់យកទៅបានត្រឹមតែពីរបង្វាច់ទេបងវិច្ចមួយកញ្ចប់គឺបងវិច្ចបានបងវិច្ចមួយកញ្ចប់ទៀតគឺបងវិច្ចបន់ចឹងពេលដែលយើងស្លាប់ទៅយើងត្រៀមលក្ខណៈញោមឲ្យយកពីបងវិច្ចនឹងយកទៅតាមបាទញោមចាប់ឆក់បានមុនពេលដែលញោមស្លាប់វិច្ចយកបងវិច្ចបានអានឹងញោមកាន់ធ្លាក់ទៅកណ្ដាលបាយភូមិមនុស្សញោមស្លាប់ខំប្រឹងធ្វើទៅដើរសម្លាប់សាដើរបៀតបៀនគេប្រមាថមើលងាយគេដើរលួចទ្រព្យមានអព្យាបាទ្យគំនុំគុំគួនបៀតបៀនអ្នកដតីញោមខំប្រឹងធ្វើបាបឲ្យហើយដល់ពេលញោមស្លាប់ញោមវិច្ចយកបង្វិច្ចបាបនឹងទៅ
ប៉ុន្តែបញ្ញោមចង់បាននៅបង្វិចប៉ុនខំប្រឹងធ្វើប៉ុនធ្វើទៀនរក្សាសិលចម្រើនមេត្តាភាវនាឲ្យជាប់ជាមួយនឹងសន្តាននៃចិត្តរបស់ញោមមុនពេលដែលញោមស្លាប់ពេលដែលញោមមានជីវិតរស់នៅពេលដែលញោមមានកម្លាំងដោយញោមអ្នកចម្បាក់ត្រាប់ថ្ងៃនឹងអញ្ចឹងឥឡូវហ្នឹងគ្រប់គ្នាហ្នឹងកំពុងតែខំប្រឹងសវ័យសវាវិច្ចយកបង្វិចប៉ុនណាម៉ែនេះម៉ែនេះយាយឯងអានេះទេកាយតែចោះញុំមិននឹកឃើញថាថ្ងៃហ្នឹងបានសម្រាអើយនិយាយជាមួយញោមជិះឡានមួយយប់មិញហ្នឹងសួរញោមប្រពន្ធតរុនបានសម្រាអើយថ្ងៃនេះដល់លុតសោតញោមណាតែទៅតរុនថាកូនតកងស្លាប់អត់ទៀតហើយអស់មួយអាត្មាអត់បានសម្រាទៀតហ៎រវល់រាល់ថ្ងៃញោមមើលរវល់ដើរសំដែងពធផងបនទៀនផងឆ្លៀតពេលតែផ្លែតបានជួយរៀបចំតុបតែងលោកហ្នឹងឥឡូវកូនចៅហ្នឹងចង់ខឹងអើឲ្យញោមមើលឲ្យតែឃើញមុខអើមកលេចង់ស្ដីនិយាយរកអើទៀតព្រោះអើអានេះឥឡូវតែដើររកស៊ីហើយរកស៊ីបានលុយយកមកធ្វើយកតែមកចិញ្ចឹមកូនហ្នឹងណាញោមនិយាយលេងហ៎ស៊ីមើលអ្នកលក់ដូរចង់បានខ្លះគេខឹងណាញោមនិយាយលេងសើចលេងសើចគេដឹងថាយើងនិយាយលេងគេថាយើងនិយាយមែនហើយតាមពិតទៅញោមនៅជាមួយអាត្មាសពថ្ងៃដឹងហើយគ្រាន់តែបង់ប៉ោះវិទ្យុសពថ្ងៃក្នុងមួយខែបង់2លានស្មើនឹង500ដុល្លារអាត្មាទេមួយខែ20រងអត់ទាន់បង់គ្រប់ប៉ោះផងចឹងបានសពថ្ងៃហ្នឹងចេះតែខំប្រឹងញោមដើរទេសនាផងសង្ឃទានបុណ្យទានណាទំនេរចេះតែទៅហ្នឹងទៅទាំងឈឺទាំងជាអំពងកូនស្រីចង់ដាច់អំពងកោឲ្យញោមមើលឆ្នាំដាច់ជាប់ផងយាមរហូតហ្នឹងហើយបើយើងមិនប្រឹងបានអីចឹងបានអរគុណញាតញោមណាស់សពថ្ងៃចំណាយ1000 2000 5000 10000 20000ចូលរួមសពផ្សាយពធតាមប៉ុស្តិ៍វិទ្យុហ្នឹងចឹងអនាគតជាតិតើសូមមានបញ្ញាគ្រប់គ្នាណាស់ញោមណាស់កំឲ្យល្ងឹតល្ងងដោយអវិជ្ជាធ្វើមិនឲ្យឆ្លងផុតនៅអន្លង់គឺអវិជ្ជាការល្ងឹតល្ងងហ្នឹងចឹងយើងខំដាំពូជណាស់ញោមណាស់ខំដាំពូជទាំងអស់គ្នាឥឡូវហ្នឹងយើងសវេសវារកផ្ទះសំណាក់សម្រាប់ស្នាក់នៅឲ្យហើយព្រោះនៅសល់តែប្រមាណ100ឆ្នាំទៀតទេដែលមានសម្ដែងនៅក្នុងគម្ពីរបត្រៃបៃដកញោមទីទៀតមនុស្សមាននៅតោស័កគ្រប់គ្នាប្តីប្រពន្ធឆ្លោះកាប់ចាក់សម្លាប់គ្នាកូនចៅឆ្លោះកាប់ចាក់សម្លាប់គ្នាតែមិនទាន់ដល់ផងទើបតែបានប្រមាណញោម2561ឆ្នាំតាមបានពាក្យកราសាសនាឥឡូវចាប់ផ្ដើមបដាសពថ្ងៃញោមឃើញអាកូនសម្លាប់ឪពុកម្ដាយខ្លះសម្លាប់កូនខ្លះមិនលោភកូនខ្លួនឯងញោមឃើញហ៎កូនខ្លះជេរប្រមាថប្រាំអំពើហិង្សាលើមាតាបិតាខ្លួនឯង
ចឹងបានអាត្មាគិតពិចារណាបច្ចុប្បន្នសតថ្ងៃសង្វេចខ្ញុំអានបត្រៃ3ដកយកមកគិតមើលក្នុងបច្ចុប្បន្នវាអត់ខុសគ្នាមិនទាន់ដល់ឆ្នាំនឹងផងឥឡូវចាប់ផ្ដើមបដាបដាទៅហ៎ថ្ងៃមុននេះដោយសារតលួយ3000រៀលសម្រាប់ឪពុកខ្លួនឯងញោមបានស្ដាប់ព័ត៌មានទេបើតលួយសាច់ថាវកូនហ្នឹងអាយុ31ឆ្នាំឪ60ឆ្នាំជាងមកវិញបាត់លួយ3000រៀលមិនតាន់សួររកខុសត្រូវឪពុកស្រួលបូតទាញក្បတ်ផ្កាក់ទៅកាប់ឪខ្លួនឯងស្លាប់ភ្លាមភ្លាមញោមមើលអោះពីនឹងភ្លាមញោមទៅណាមិនដេកគុកនៅក្នុងបច្ចុប្បន្នទទួលនៅសេចក្តីទុកគឺចូលគុកដល់ពេលស្លាប់ទៅកូននឹងធ្លាក់ទៅអនន្តរិយកម្មឯណោងើបមកវិញផុតទេញោមមើលតែប្រះបារជាតៈសត្រូវសម្រាប់បៃតាខ្លួនឯងញោមយកបៃតាខ្លួនឯងទៅដាក់គុកដើម្បីដណ្ដើមរាជចង់បានរាជសម្បត្តិទៅធ្លាក់អនន្តរយកម្មសពថ្ងៃមិនតន់ងើបមករួចទេណានៅទេចឹងកម្មនេះយើងមិនអាចគេចផុតបាននោះទេចឹងបានអាត្មាសង្វេគពិចារណាប្តីប្រពន្ធសពថ្ងៃចេះតែឆ្លោះវិវាទតោះតែងគ្នាមិនត្រូវគ្នាប្តីប្រពន្ធខ្លះជួបមុខគ្នាមិនបានមុខយកដាក់គ្នាយប់ឡើងពេលខ្លះទៅបាយមិនចោះសម្រងគ្នាទេអាប្តីចូលហាងឯណោះប្រពន្ធនៅបាយនៅផ្ទះអាម៉ោចមកជាមួយកូននេះណាពេលខ្លះប្តីម៉ោង2ដល់10ម៉ោង1ទើបចូលផ្ទះឡើយតបាការ៉ាអូខេ KTV ឯណោះអាឯងប្រពន្ធនេះហូបបាយស្រក់ទឹកភ្នែកតក់តក់ជាមួយកូននឹងពេលខ្លះទៅប្រពន្ធនឹងក៏มันស្រឡាញ់ពេញចិត្តប្តីបាយចម្ើប្តីអ្នកផ្សេងទៅវាល្អជាងប្តីឯងខ្លះទៅក៏កលែកឃើញស្រីដូចតែទៅវាល្អជាងប្រពន្ធឯងចឹងបានប្រហែលថ្ងៃទៀតឃើញទៀតញោមសង្វេភរិយាឃើញប្តីនឹងវាយឲ្យប៉ោងប៉ោងភ្នែកជួមជួមឡើងប៉ោងភ្នែកឈាមរដាបប្រហោះពេញទៅវាស្បុកស្រែកទៅហូយំអាត្មាឃើញប្របាម្លឹងម្លឹងបានមិនសឹកយកប្រពន្ធណាញោមចឹងបានអត់សឹកយកប្រពន្ធហ្នឹងវាដសារតែអញ្ចឹងកមុំកមុំឥឡូវមើលទៅឃើញស្អាតគេសិតតែម៉ូតសក់ថៃម៉ូតកូរ៉េម៉ូតសក់ពណ៌ក្រហមពណ៌ខៀវពណ៌មកុដអីស្អាតនោះស្អាតត្មងណាញោមអាត្មាណេះបោះយូរហើយរត់តក្រាសិតសក់មួយមិនបានផងចំណែនគេមានសក់ទៅគេទៅធ្វើសក់ស្អាតតែឯងណេះបោះយូររត់តក្រាសមួយយកមកសិតសក់មិនបានឲ្យញោមមើលម៉ែណេះញោមនោះល្អល្អញោមអាចារ្យអូនមិនថាមកក្រាសសិតសក់ឲ្យអត់លីអូទៀតមកហែកគេលោកចាំបើលោកអត់លីអូមែនអញ្ញេអាលីអូនឹងក៏អត់បោះយូរហើយមានតែមានលីអូឯណាស្លៀកព្រោះតែលុយទិញបានផងហ្នឹងចឹងយើងខ្លាចណោះញោមណោះកលែងមើលសក្តិទុកគ្រប់កន្លែងទាំងអស់ត្រឹមតែនៅក្នុងភូមិច្បាក់ត្រប់យើងមួយក
ក្រុមគ្រួសារខ្លះបានសុខក៏បានសុខទៅក្រុមគ្រួសារណាបានទុកក៏បានទុកទៅមិនចោះសំរងនឹងគ្នាដោយសារអីដោយសារតែប្តីប្រពន្ធរបស់គាត់គាត់ដាំពូជពីខាងដើមមកជាតិមុនប្រហែលជាគាត់នឹងឆ្លោះគ្នាខ្លាំងជាងនឹងទៀតដល់អញ្ចឹងទៅមានអាព្យាបាទៈគំនុំគុំគួនជាបាទរវាងគ្នាទៅវិញទៅមកទីបញ្ចប់អពីស្លាប់ស្លាប់មកកើតនៅក្នុងបច្ចុប្បន្នជានឹងឆ្លោះវិវាទតតែងគ្នាបើជាតិនេះមិនព្រមប្រកបដោយមេត្តាចិត្តអនុគ្រោះឲ្យគ្នាទៅវិញទៅមកជាតិក្រោយជួបគ្នាទៀតឆ្លោះគ្នាខ្លាំងជាងជាតិនឹងទៀតញោមអញ្ចឹងយើងត្រូវកិច្ចឲ្យផុតណាញាតិញោមណាកិច្ចឲ្យផុតដោយពីសម័យពុទ្ធកាលញោមបានស្ដាប់រឿងប្តីប្រពន្ធពីរនាក់ជាមួយនឹងប្តីម្នាក់ឆ្លោះគ្នាញោមដឹងហើយមែនទេអមជាតទុលមជាតអមជាតទុលមជាតតាំងពីកំណើតជាមនុស្សរហូតដល់ជាកំណើតឆ្កែអស់ពីកំណើតឆ្កែរហូតដល់ជាកំណើតពស់ថ្លាន់នៅតែឆ្លោះគ្នារឿងប្តីប្រពន្ធហ្នឹងញោមដោយសារតែមានការបៀតបៀនគ្នាចងគំនុំជាមួយនឹងគ្នាទីបាញ់ចប់ញោមឃើញទេឆ្លោះគ្នារារជាតិរហូតដល់សាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងឯងញោមឆ្លោះវិវាទតោះតែងគ្នាទៀតបានព្រះអង្គឯតាសម្ដែងព្រះធម៌ប្រកឃើញឧបនិស្ស័យរបស់ស្ត្រីពីរនាក់បរិសម្នាក់ជាប្តីប្រពន្ធនឹងគ្នាហ្នឹងដល់អញ្ចឹងស្ដាប់អវាទរបស់ព្រះសម្មាសម្ពុទ្ធយកទៅគោរពបរិបត្តិទើបមិនមានការចងពៀចងគំនុំជាមួយនឹងគ្នាទៀតឥឡូវយើងកិច្ចឲ្យផុតរកផ្ទះសំណាក់ដើម្បីស្នាក់នៅឲ្យហើយកម្លាយកើតដល់ពេលដែលយើងត្រូវកាប់ចាក់សម្លាប់គ្នាជាមួយនឹងកូនប្រពន្ធអត់ស្គាល់ប្រពន្ធអត់ស្គាល់ប្តីអត់ស្គាល់កូនខ្លួនឯងទេចង់តែឈ្នះចង់តែចាញ់រៀងរៀងខ្លួនចឹងត្រូវប្រាំអំពើហិង្សាធ្វើយ៉ាងណាក៏ដោយសម្លាប់អានេះសម្លាប់អានោះឲ្យតែឈ្នះហើយញោមចង់ទៅកើតដល់កំណើតជាតិហ្នឹងឯងញោមចង់ទៅឯងចង់ទៅឯងអត់ទៅទេឥឡូវប្រឹងធ្វើបុណ្យរកផ្ទះសំណាក់ស្នាក់នៅផ្ទះសំណាក់របស់យើងញោមដឹងនៅឯណាឯងដឹងឯងនៅឋានសួគ៌ឯណោះឧទាហរណ៍ញោមទៅលេងសៀមរាបអង្គរទៅលេងកំពង់សោមយើងវល់ត្រឡប់មកវិញមិនតាន់ទេអញ្ចឹងត្រូវយករកផ្ទះសំណាក់ដើម្បីស្នាក់នៅមែនទេបើយើងមកវិញទាំងយកវាខ្លាចប៉ះពាល់មានគ្រោះថ្នាក់ឬក៏បើកបေါ်មិនស្រួលផ្លូវឆ្ងាយទៅក៏លោកណាបើកបေါ်ល្ងួយបើកចុះបើកឡើងស្អាប់បបុកដើមឈើបើមិនដកបុកដើមឈើស្អាប់បចូលព្រៃប្រោកអីទៅមានគ្រោះថ្នាក់មានបញ្ហារសារតែផ្លូវឆ្ងាយយើងធ្វើដំណើរពេលយប់នឹងទៀតអញ្ចឹងយើងត្រូវរកផ្ទះសំណាក់ដើម្បីស្នាក់នៅដល់ស្អែកឡើងទើបយើងធ្វើដំណើរបន្តយ៉ាងណាមិញដំណើរនៃជីវិតរបស់យើងដូចគ្នាមុននឹងញោមស្លាប់ញោមខំប្រឹងធ្វើបុណ្យឲ្យហើយខំប្រឹងរសារសិលធ្វើទានភាវនានឹងឲ្យហើយដើម្បីអីយើងមានទានសល់ភាវនាជាផ្លូវដើរជាស្ពានឆ្លង
ជាចណ្ដាលាងរបស់យើងសម្រាប់ទៅកាន់ឋានសួគ៌អញ្ចឹងពេលដែលញោមស្លាប់ទៅញោមមានទានសលភាវនានឹងញោមជាស្បៀងជាអាហារសម្រាប់ញោមទៅស្នាក់នៅឋានសួគ៌មែនទេយើងស្នាក់នៅផ្ទះសំណាក់យើងជួលគេលុះត្រាតែយើងមានលុយឲ្យគេទើបគេឲ្យស្នាក់នៅមែនអត់ដល់ពេលដែលយើងចង់បានស្ថានសួគ៌ឥឡូវយើងស្លាប់ទៅលុះត្រាតែយើងមានទានសលភាវនានេះឯងសម្រាប់យកទៅសោកប៉ាន់នៃទេវតាឯណោបើឋានតាវតឹងឯណោឬក៏យាមាតោសេតាឯជាដើមហ្នឹងចឹងមានតែទានសលភាវនាហ្នឹងទេដែលធ្វើឲ្យយើងនេះឯងទៅស្នាក់នៅកន្លែងស្ថានសួគ៌ហ្នឹងចឹងយើងប្រឹងធ្វើណាស់ញោមណាហើយរឿងសក្តិស្លាប់មរណៈមរណៈនេះញោមយល់ហើយមរណៈមរណៈហ្នឹងមកអំពីមរធាតប្រែថាស្លាប់បើមរធាតប្រែថាស្លាប់ដូចមានបាត់ថាមរន្តិអេតេនាតិមរណੰងធម្មជាតិឯណាជាគ្រឿងសម្លាប់នៃសត្វឈ្មោះថាស្លាប់ហើយសក្តិស្លាប់នេះមាន2យ៉ាងក៏មាន3យ៉ាងក៏មាន4យ៉ាងក៏មានច្រើនយ៉ាងនឹងក៏មានប៉ុន្តែលើកត្រឹមតែចំណុច2យ៉ាងកាលៈមរណៈស្លាប់នៅក្នុងកាលអកាលមរណៈស្លាប់មិនក្នុងកាលកាលមរណៈស្លាប់នៅក្នុងកាលពេលវេលាសមគួរដែលយើងត្រូវស្លាប់អាយុយើងវាត្រូវអស់បុណ្យក៏វាត្រូវអស់អញ្ចឹងយើងវាត្រូវស្លាប់ដូចនុនតយោបាសកញោមធ្លាប់ស្ដាប់រឿងហ្នឹងញោមដឹងណាមែនទេខំប្រឹងធ្វើបុណ្យខំប្រឹងធ្វើទានប៉ុន្តែនៅក្នុងគណៈពេលហ្នឹងអាយុរបស់គាត់ហ្នឹងវាចិត្តអស់ហើយបានធ្វើតាំងអំពីបណ្ណសាលាថ្វាយចំពោះព្រះភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានណាញោមកំពុងតែនិមន្តព្រះសង្ឃសម្ដែងព្រះធម៌ចម្រើនព្រះបរិត្តអញ្ចឹងញោមស្រាប់តែសៃតវិមានហោះចាំឋានតាវតង្គញោមមើលទៅឃើញអញ្ចឹងញោមមើលវិធានមនុស្សឃើញសៃតាវិមានឋានតាវតង្គមានស្រីទេពអប្សររាប់សែនអ្នកចោមរោមជាបរិវារទៅទៀតចាំមើលឲ្យតនុនតយបាសស្លាប់អង្គតយតនុឯហ្នឹងញោមហ៎អញ្ចឹងគាត់រកកន្លែងស្នាក់នៅរបស់គាត់បានណាតែសំណាក់សៃតាវិមានរបស់គាត់ញោមឃើញហ៎ឯដល់យើងគ្រប់គ្នាអញ្ចឹងស្លាប់នៅក្នុងកាលពេលវេលាដែលត្រូវស្លាប់អាយុវាត្រូវអស់បុណ្យវាត្រូវអស់អញ្ចឹងវាត្រូវស្លាប់អញ្ចឹងកាលណាបើយើងស្លាប់ឲ្យមានទានសលភាវនានឹងទៅជាមួយដល់យើងបានតកើឋានសួគ៌ទៅព្រោះឋានសួគ៌ញោមដឹងហើយមួយយប់មួយថ្ងៃឋានតាវតੰងស្មើនឹង100ឆ្នាំរបស់មនុស្សបើ
ស្មើនឹង100ឆ្នាំរបស់មនុស្សចាស់តម្រាំឋានយាមីនិមមានអ្នករតីចាស់តម្រាំឋានតុសិតញោមឃើញទេព្រមលោកអីជាដើមប្រមាណលានឆ្នាំទៅញោមចាស់ក៏លើយើងស្លាប់ទៅបានតកើស្ថានសួគ៌មានផ្ទះសំណាក់នឹងទីពឹងដល់ពេលកំណើតឆ្នាំដែលត្រូវមនុស្សកាប់ចាក់សម្លាប់គ្នាអញ្ចឹងយើងឆ្លងផុតណាមែនទេមើលតើអស់បនពេលហ្នឹងយើងធ្លាក់មកខ្ប៉ែដល់ធ្លាក់មកស្រាប់តែចំសាសនាព្រះសាមេត្រីចុះមកត្រាស់ដឹងល្អទេល្អឡើងវិញអាយុកាលរបស់មនុស្សសាសនាព្រះសាមេត្រីញោមដឹងប្រមាណឆ្នាំទេដឹងទេ60000ឆ្នាំមិនត្រឹមអាយុ70 80ហ្នឹងទេមិនត្រឹមអាយុ100ហ្នឹងទេអាយុ60000ឆ្នាំញោមវែងទេវែងណាស់ចឹងក៏លោយើងកើតតនសាសនាព្រះសាមេត្រីអានឹងយើងមានលៀបដល់ប្រសើរលៀបនឹងលៀបអីលៀបដោយបន់មិនលៀបអណិតទេស្គាល់លៀបអណិតទេប្រែថាម៉េចលៀបអណិតលិតអានៀបវាស្ញាញ់ហ្នឹងវាអត់ហ្នឹងបានអីទៀតអើយាយណោចឹងស្វែងរកក៏ហើយចឹងបានអាត្មាសពថ្ងៃញោមឃើញខំប្រឹងធ្វើបុណ្យខំប្រឹងធ្វើទានជាមួយញាតិញោមខំប្រឹងដើរសំដែងពធទេសនាសំដែងធននឹងបុណ្យទេសត្វតបុណ្យមិនអត់បានបុណ្យទេញោមដើម្បីឲ្យជាផុតអំពីសក្តិទុកដែលឃើញបច្ចុប្បន្នហ្នឹងអត់ចង់កើតជាមនុស្សនឹងទេពិបាកណាស់ឈឺចាប់ណាស់រងទុក្ខវេទនាណាស់ចឹងបានខំប្រឹងធ្វើដំណើរនៃជីវិតរបស់យើងម្នាក់ម្នាក់ញោមឃើញហើយញោមណាមានក៏មានទៅញោមណាក្រក៏ក្រទៅចឹងបានញោមខ្លះតែងតែនិយាយបើគេណាមានអើយប្រឹងប្រឹងនៅតែមានឯងអានេះអ្នកក្រទោះបីជាខំប្រឹងយ៉ាងម៉េចក៏នៅតែមិនមានមែនទេខំប្រឹងអាម៉េចក៏នៅតែមិនមានចឹងសក្តីទុកវេទនាអត់ចង់បានទេញោមញោមខ្លះខំប្រឹងរកទាំងយប់ខំប្រឹងរកទាំងថ្ងៃប្តីក៏រកប្រពន្ធក៏រកកូនក៏រកប៉ណ្ណមិនឃើញមានគេមែនទេញាតិញោមអូលុយបានមកយកទៅបង់ទៅធនាគារគេនឹងបង់មួយផងឯងតិចដល់ខែត្រូវបង់ការឯងតិចដល់ខែត្រូវបង់ការឯងតិចដល់ខែត្រូវបង់ឯកជនញោមខ្លាចប្រាក់គេច្រើនពេកការຕົករហូតអីសងគេបានទៅចងកងប់បានញោមឃើញទេដំណើរនៃជីវិតរបស់យើងញោមកំតោចចិត្តកើតមកក្រញោមកំតោចចិត្តព្រោះហេតុអីញោមមកសង្វេគខ្លួនញោមវិញរកកលឹះគល់ហេតុអីបានអាត្មាអញកើតមកវាក្រ
ដោយសារតែអាត្មាអញមិនបានដាំពូជបនគេមិនបានដាំពូជទៀនគេបើជាតិនោះអាត្មាអញមិនខំប្រឹងធ្វើបនធ្វើទៀនទេជាតិក្រោយអាត្មាអញរត់តែក្រជាងនឹងទៅទៀតអាត្មាពិចារណាឃើញត្រង់នឹងញោមឯងបានខំប្រឹងធ្វើបនធ្វើទៀនជាមួយញាតិញោមនឹងតើញោមខ្លះល្បីអាល្បីអាត្មាដល់ផ្សារដល់អំពិលញោមល្បីអាជាគ្រាវត្តកោះខ្នងមានលុយទិញដីច្រើនមានលុយចំស្រី7 8នាក់ទិញទូសាំជៀនឲ្យគេទៅទៀតល្បីអាញោមញោមដឹងប្រាប់ឲ្យដឹងអត់ខឹងគេទេញោមពេលគេនិយាយដើមអញ្ចឹងអត់ខឹងទេសបាយចិត្តពេលដែលគាត់និយាយបើយើងធ្វើខុសយើងទទួលយកមែនទេតើទទួលយកនៃការរិះគន់របស់គាត់ដើម្បីស្ថាបនាខ្លួនឯងឲ្យល្អមកវិញប៉ុន្តែបើការរិះគន់នោះគ្មានការពិតអានឹងប្រៀបដូចជាយើងបាច់ទូលីទៅកាន់ទីច្រាស់ខ្យល់អញ្ចឹងឬក៏យើងបាញ់កាមទៅកាន់ទីច្រាស់ខ្យល់មែនទេការណាបើខ្យល់មកពីខាងជើងយើងត្រូវយកកាមបក់ទៅឬក៏បាច់ទៅកាមនឹងវាហុយទៅណាហុយប៉ះលើខ្លួនយើងអ្នកបាច់វិញយ៉ាងណាមិញការរិះគន់របស់គាត់ដូចគ្នាបើយើងមិនតតាំងអានឹងវាធ្លាក់ទៅលើគាត់វិញទេណាញោមណាចឹងបានញាតិញោមយើងពិចារណាទាំងអស់គ្នាញោមខ្លាឃើញអាត្មាធ្វើបន់ធ្វើទៀនជាមួយញោមយាយមានតិយទៀនតិញតិញលុយតិញទួយជុំស្រាប់អាត្មានឹងធ្វើបន់ចង់បានមុខមាត់ចង់បានកិត្តិយសអាត្មាផ្ដាំទៅវិញរឿងមុខមាត់អាត្មាមិនចង់បានទេព្រោះមុខមាត់អាត្មានឹងវាស្អាតពេកហើយស្អាតទេស្អាតណាស់ហើយរឿងកិត្តិយសញោមសួរលោកអំអាចារ្យអ៊ុនអាចារ្យអ៊ុននេះនឹងអាចារ្យរុនអាចារ្យប្រមាណទៀតឯគណៈកម្មការពេលដែលលោកគ្រូហើយសុធីអតីតចៅដកាវត្តហ្នឹងញោមចូលឆ្នាំហើយ2ថ្ងៃមែនទេលោកអំចូលឆ្នាំហើយ2ថ្ងៃផ្ទេតំណែងចៅដកាវត្តអាត្មាអាត្មាមិនទទួលយកទេព្រោះអាត្មានៅឃើញតាហ៊ានធ្វើជាគ្រាចចាប់ដាំចូលសងចូលត្រង់ដឹងតែប្របាកើតទុកប្របាទាំងចិត្តប្របាទាំងកាយចឹងអត់ចង់បានរឿងគេទៅយោយោស័កនឹងទេលោកអមចាអនលោកអមចារូនឯជាដើមនឹងវល់អាត្មាកូចកូចសុំអាត្មាធ្វើទៅបាទឯគុណមិនធ្វើឥឡូវបានអង្គណាធ្វើតើកូនស្រុកគេខាងក្រៅយកមកធ្វើក្លាយកលោបនកឋិនបនអីវិញមកសពីមកកញ្ចប់យកទៅស្រុកគេបាត់ទៅបានអីអញ្ចឹងលោកអមចាហ្នឹងបងអាត្មាឲ្យធ្វើឯតាអាត្មាចង់ធ្វើទេរឿងចក្រាចវត្តចក្រាចអីនេះញោមសំបីតាសពថ្ងៃហ្នឹងអាត្មាប្រាប់លោកអមចាគ្រប់គ្នាអញ្ចឹងសំបីតាលោកអាចារ្យអមជុំមកមកនេះសិតប្រាប់គាត់មានអង្គណាល្អមានអង្គណាចក្រាចណាអាចធ្វើបានយកលោកធ្វើទៅអាត្មាឈប់ធ្វើហើយហត់ណាស់ញោមចឹងមិនចង់បានទេរឿងមុខមាត់គេតយុះអាវ័យដែលចង់បានចង់បានបុណ្យចង់បានសក្តិសិទ្ធិនេះញោមឯង
អត់ចង់កើតមកក្នុងត្រកោដែលពិបាកទេក្រុមគ្រួសាររបស់ញោមខ្លះបានសុខដោយសារតែញោមបានធ្វើបុណ្យញោមបានធ្វើទានមានសិលជាទីពឹងដោយក្រុមគ្រួសាររបស់អាត្មាញោមដឹងហើយញោមស្រីឆ្វេងទៅញោមប្រុសស្ដាំទៅអាបងប្អូនបកើតចេះទៅអាមួយមច្ឆាតដ្ឋិមួយសមាតដ្ឋិមួយចេះធ្វើបុណ្យមួយមិនចេះធ្វើបុណ្យមួយចេះធ្វើទានមួយមិនចេះធ្វើទានបបាក់អីបបាក់ណាស់នឹងមកពេលអាត្មាជាតិមុនដាំពូជកម្មជាមួយគាត់ដាំពូជអាក្រក់ជាមួយគាត់មិនដឹងជាអាត្មាទៅជេរប្រមាថគាត់អាម៉េចខ្លះមិនដឹងជាទៅបៀតបៀនអាម៉េចខ្លះទាំងញោមប្រុសញោមស្រីទាំងបងប្អូនបកើតហ្នឹងបានកើតមកជាតិហ្នឹងកើតនៅក្នុងត្រកូលជាមួយគាត់ឃើញហេដើរផ្លូវខុសគ្នាទេសមាតដ្ឋិយល់ឃើញត្រូវមួយមច្ឆាតដ្ឋិយល់ឃើញខុសនឹងមិនកម្មនៅញោមណាចឹងខំប្រឹងធ្វើកិច្ចឲ្យផុតអំពីកម្មហ្នឹងបើមិនខំប្រឹងធ្វើទេអាជាតិក្រោយហ្នឹងវាកម្មអាក្រក់ជាងហ្នឹងទៀតអូចឹងបានញោមអ្នកក្រអ្នកក្រញោមកំកាទុកយើងកាទុកចោះបើយើងវាអត់អីឆៃវាអត់លុយចាយអាហ្នឹងវាត្រូវកាទុកហើយក៏ប៉ុន្តែញោមខំប្រឹងធ្វើបុណ្យអូយើងអ្នកក្រទោះបីយើងអត់លុយធ្វើបុណ្យប៉ុន្តែញោមមានចិត្តមានកាយធ្វើបុណ្យដូចបុណ្យសពហ្នឹងចឹងឥឡូវញោមអត់លុយចូលបុណ្យឧទាហរណ៍ចោះមកជួយលាងចានមកជួយបំរើភ្ញៀវមកជួយលើកបបោមកជួយលើកចានមកជួយលើកកែវមកជួយរៀបចំកន្លែងទេសនាលោកគង់បនទេបនស្ដាប់ពធទេសនាបនទេបនមិនចាំបាច់មានលុយបាច់ចាំមានលុយបោជាក៏ដោយក៏ញោមអាចស្ដាប់ពធបានដែរមិនតើមានលុយបោជាបានស្ដាប់ពធបានទេណាមញោមតាណមញោមយាយណបានឯតាមិនសិតតបនចឹងយើងកំតោចចិត្តនឹងវាសនាកំតោវានឹងព្រមលិខិតចឹងឯញោមឯពាក្យក្មេងៗគេនិយាយចឹងប៉ុន្តែឡើយនេះអត់ទេសំផ្ដាំត្រូវតែតោវាបាទត្រូវតែតវ៉ានឹងវាសនារបស់យើងនឹងព្រមលិខិតដែលផ្ដល់កម្រិតឲ្យយើងព្រោះវាសនាព្រមលិខិតផ្ដល់កម្រិតឲ្យយើងដោយសារតែអីញោមធ្វើអាក្រក់វាសនាឲ្យផលឲ្យញោមបានអាក្រក់កំណត់ឲ្យញោមបានអាក្រក់មែនទេញោមធ្វើបុណ្យវាសនាឲ្យផលកម្រិតឲ្យញោមបានបុណ្យបានសក្តិសុខសក្តិចម្រើនឃើញទេអញ្ចឹងយើងតវ៉ាញោមកាតុកញោមក្រកាតុកប្តីប្រពន្ធចេះតែឆ្លោះគ្នាកូនចៅចេះតែឆ្លោះគ្នាអត់ត្រូវគ្នាមកពីយើងវាដាំពូជអក្រក់មិនបានដាំពូជបុណ្យឥឡូវញោមតវ៉ាកម្លាយជាតិក្រោយវិជួប្រទេសសក្តិទុកចឹងទៀតកម្លាយកាតមកក្នុងត្រកោដែរថោកទៀតដែររងទុកវេទនាចឹងទៀតណាញោមណាយើងក្រប៉ុណ្ណេះញោមខ្លះក្រោយជាញោមទៀតតើមើលអំពេញដេកតាមអាលបងវត្តប
បតុមបនមហាមន្ត្រីអាត្មាឃើញគេប្រហោះ Facebook ព្រឹកមិញស្រក់ទឹកភ្នែកញោមស្រក់ទឹកភ្នែកគ្រាន់តែឃើញភ្លាមរំជួលចិត្តភ្លាមបង្ហោះមកក្រំគេរំរែកសបាយវាយក្អមលបែងប្រជាប្រិយដល់គេឯណោះកំពុងតែសបាយញោមតាមមួយប្រហែលអាយុក្បែរចិត្តនឹងចៅម្នាក់ប្រហែលនោះប៉ណ្ណោះកូននោះញោមប៉ណ្ណឹងតាកាន់បាវដើរឬកំប៉ុងជាមួយនឹងចៅដើរឬកំប៉ុងការទុកឯងញោមឃើញអញ្ចឹងអាណិតឯងអាណិតខ្លោចចិត្តគេអ្នកមានគេកំពុងតែសបាយគេមានលុយចាយសបាយហឺហាសបាយចិត្តដល់ឲ្យយើងអ្នកក្រដើរឬកំប៉ុងដើរឬអេបចាយទាំងតាទាំងចៅមើលឲ្យស្រក់ទឹកភ្នែកម៉ាត់ម៉ាត់ត្មងញោមកលេងកលងទឹកភ្នែកចឹងបានសុំផ្ដាំញោមអាត្មាក៏ក្រប្រគុណម្ចាស់ក៏ក្រញោមគ្រប់គ្នាក៏សត្វអ្នកក្រញោមគ្រប់គ្នានេះមិនមែនអ្នកមានទេសត្វអ្នកក្រនេះបើមានមិនគួយបាត់ជើងអញ្ចឹងឯងក្នុងម៉ាស៊ីនតិចផ្ទះបរិយប្រមាណជាន់មែនទេសឹងសត្វអ្នកក្រគ្រប់គ្នាក្រដោយសារយើងខ្វះបន់យើងខំប្រឹងដាំពូជកុំឲ្យជាតិក្រវាក្រដូចជាតិនឹងទៀតណាញោមណាបាទចំណាយឲ្យមួយទៀតអកាលមរណាស្លាប់មិនក្នុងកាលស្លាប់មិនក្នុងកាលនេះញោមដឹងហើយស្លាប់ដោយប្រមាថខ្លួនឯងទៅចងកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនឬក៏យើងបើកម៉ូតូបើកឡានខ្លាំងចុះខ្លាំងឡើងទៅបុកគ្នាងាប់ភ្លាមភ្លាមទៅអាហ្នឹងគឺស្លាប់ដោយមិនក្នុងកាលអកាលមរណៈដោយការប្រមាថខ្លួនឯងចឹងយើងខំប្រឹងដាំពូជដើម្បីបដូរយកសេចក្តីសុខដើម្បីរកផ្ទះសំណាក់ស្នាក់នៅគឺស្ថានសួគ៌យកទៀនសិលភាវនាទៅបដូរគ្រប់គ្រប់គ្នាសូមអនុមោទនីប៉ណ្ណឹងចាបាទចឹងក៏មុននឹងបញ្ចប់ពធទេសនានេះក៏សូមជំនួសជួសមុខឲ្យញោមមបាសក់គង់នឹងលោកយាយដែលជាភរិយាបងប្អូនកូនក្មួយទាំងអស់ក៏សូមទឹះកសាលផលបនទាំងអស់នេះជូនចំពោះអ្នកស្រីញ៉ាន់សុកបើដែលបានទទួលមរណភាពតាំងពីថ្ងៃអាទិត្យមកម្លេះចឹងសូមដួងវិញ្ញាណក្ខន្ធរបស់ញោមស្រីមកបដិស្ថាននៅក្នុងរោងបន់នេះនឹងរីករាយត្រេកអរអនុមោទនានៅបនកសាលអំពីលោកឪពុកអ្នកម្ដាយបងប្អូនបានធ្វើបុណ្យទៅជូននាវេលាគ្រានេះបើសិនជាបានទទួលហើយក៏សូមរងរិតតែចម្រើនជាប្រយោភាពដល់រាជានៃបុណ្យនេះប្រផ្នែកវិញទៀតសូមជូនពរលោកអមចារ្យគណៈកម្មការគ្រប់រូបជាមួយនឹងញាតិញោមដែលជាក្រុមគ្រួសារនៃសពគ្រប់គ្នាលោកយាយលោកតាឧបាសកឧបាសិកាភ្ញៀវកិត្តិយសទាំងអស់គ្នាបានស្ដាប់ពធទេសនានៅទីនេះក្តីតាមរលកទិរកាសនៃប៉ុស្តិ៍វិទ្យុក្តីឬក៏កំពុងទៅតាមដានស្ដាប់នៅក្នុងការ live ផ្ទាល់តាមបណ្ដាញសង្គម Facebook នេះក្តី
ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីកមុកនេះក៏សូមប្រសិទ្ធពរជ័យសិរីមង្គលវិបុលសុខគ្រប់ប្រការចូលចម្រុងចម្រើនកើតមានដល់ញាតិញោមគ្រប់ក្រុមគ្រួសារឲ្យជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនរទទួលទានមានបាននិងក៏សូមឲ្យបានបរិបូរតដោយសមាទិដ្ឋិនិងបញ្ញាទីបំផុតនៃជាតិក៏សូមញាតិញោមទាំងអស់គ្នាបានជាបច្ច័យរួចចាក់នៅសក្តីទុកគ្រប់គ្រប់គ្នាសូមអនុមោទនាអាយ៉ាងធម្មទេសនានិទ្ធិតារីឯបធរទេសនាក៏សន្មត់ថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំង